L'âme, L សងទីក្រោយ A សងទី complexe M E l'âme esprit បារាំងគឺប្រើពាក្យនឹងដែរប៉ុន្តែសង្ខាងអង់គ្លេស spirit mind ego ego ពាក្យក្រិចបែរខ្លួនហើយដល់អនត្តាបដិសេធថាមិនមែនខ្លួនហើយខ្លួនរបស់សាសនាព្រាហ្មណ៍សម័យពុទ្ធកាលហើយក្រោយមកយល់ចេះយល់ថាខ្លួននឹងវាសម្បកខ្លួននឹងដីទឹកភ្លើងខ្យល់វាវិនាសប៉ុន្តែនៅនាមមួយយ៉ាងដែលសាសនានេះហៅថាអត្តានឹងអត់រលាយហោះហើរដើរលើអាកាសទៅកើតទៀតយើងហៅថាព្រលឹងចេញពីខ្លួននេះទៅកើតទៀតណាព្រះលោកថាយល់ខុសហើយគ្មានវិញ្ញាណណាចេញទៅកើតទេវិញ្ញាណមានអាស្រ័យអាយតនៈ6ខាងក្នុងខាងក្រៅប៉ះគ្នាភាសាយតនៈចក្ខុធាតុប៉ះរូបធាតុកើតចក្ខុវិញ្ញាណធាតុរូបរូបប៉ះគ្នាកើតវិញ្ញាណដឹងចុះឥឡូវហ្នឹងមនុស្សហ្នឹងបេះដូងឈប់ដើរអត់ហើយភ្នែកហ្នឹងបិទហើយអត់ទាញរូបមកឃើញបានឲ្យកើតវិញ្ញាណតាមផ្លូវភ្នែកច្រមុះអណ្ដាតកាយបានទេចិត្តក៏នឹកអត់កើតទេបានអីកើតចិត្តទៀតចិត្តអាស្រ័យរូបរូបអាស្រ័យនាមឥឡូវបើរូបលលាត់ទៅហើយតើនាមស្ថិតនៅលើអីបើគ្មានរូបនាមស្ថិតនៅលើអីអត់មានទេចុះបើអត់មានពេលស្លាប់ទៅខណ្ឌ5ស្លាប់ទាំងអស់អ្វីទៅកើតទៀតបើវិញ្ញាណអត់ទៅទេតោះហ្នឹងតែជ្រៅព្រះអង្គបដិសេធថាជាអនត្តាវិបាកវិញ្ញាណមិនវិញ្ញាណនឹងទៅទេប៉ុន្តែវិបាកគឺសត្វដែលកសាងកុសលអកុសលតបដិសន្ធិចិត្តមកគណៈពេលចិត្តដាច់ខ្យល់បើកាមាវចរៈសត្វកើតនិមិត្ត3កម្មកម្មនិមិត្តកតិនិមិត្តបើតបដិសន្ធិចិត្តពេលចិត្តដាច់ខ្យល់ពេលនោះឯងជតិបានបដិសន្ធិហើយប្រវាំងក្រោយទៀតគឺថាមនុស្សតបដិសន្ធិចិត្តសិនបានជតិដាច់ខ្យល់បានបដិសន្ធិតមកទៀតដូចស្នាមត្រាគេបោះទៅអញ្ចឹងវិបាកដូចស្នាមត្រាអញ្ចឹងកម្មដែលសត្វកសាងដូចត្រាខណ្ឌ5ជាអំណោយផលទៅមុខទៀតហើយមនុស្សនឹងដាច់ខ្យល់ស្លាប់ហើយប៉ុន្តែវិបាកមួយទៅតោងបដិសន្ធិទៅវិបាកប៉ុន្តែមិនមានវិញ្ញាណនឹងទៅទេតោងហ្នឹងដែលជ្រៅពុទ្ធបដិសេធទៅហ្នឹងដូច្នេះទៅដឹងលក្ខណៈត្រៃលក្ខធម៌ទាំង3ហ្នឹងបានពិចារណាវិបស្សនាបានបើហើយយកមកអែបទាំង3យកមួយណាក៏បានដែរបើថាពិចារណារូបរូបពិតមែនទេរូបអនិច្ចំពិតមែនទេយើងឃើញទេឃើញចលនាទេហើយចលនាយូរទៅវាប្រែហើយតែប្រែមិនមែនតួខ្លួនដដែលវាคล้ายទៅរូបមួយផ្សេងទៀតហើយយើងកំពុងស្ដាប់ទេសនាហ្នឹងរូបនៅប្រហែលដងហើយរូបយើងមិនរូបដដែលទេយើងឃើញប្លែកគ្នាដល់2 3ឆ្នាំជួបគ្នាបាននេះប្លែកហើយដូចចាស់ណាស់ប៉ុន្តែមួយផ្លេតអត់មិនដឹងវាប្រែបន្តិចបន្តិចដើម្បីប្រែខ្លាំងដល់ប្រែវាបន្តិចតិចទៅហ្នឹងព្រោះអញ្ចឹងមិនខ្លាចជាចាស់ទេអាហ្នឹងខនិកៈមកកណៈមកកណៈម៉ូមិនម៉ូម៉ងមកកណៈមកកណៈល្អិតអញ្ចឹងយើងមើលមិនឃើញទេយើងឃើញដដែលយាយនេះនៅលើមុខដដែលឃើញតែប្រហែលម៉ោងអត់ប្លែកសោះអញ្ជើញឆ្នាំក្រោយមើលប្លែកអានេះប្លែកតិចពេកជិះទៅវាប្រែតាំងពីអាតិចទៅអាហ្នឹងអនិច្ចតាធម៌ទុក្ខតាធម៌អនត្តាធម៌អនត្តាធម៌មិនធម៌របស់ម្នាក់ម្នាក់ទេធម៌មកសកលលោកមកឋានព្រំមកឋានទេវតាហ្នឹងកិច្ចអត់រួចទេត្រៃលក្ខធម៌ត្រៃលោកគោកត្រៃលក្ខសង្សារចក្រវិលមិនដល់សូត្រទេសូត្រព្រំមកដូច្នេះអត់កិច្ចផុតពីត្រៃលក្ខធម៌ទេដូច្នេះពិចារណាវិបស្សនានឹងអែបជាមួយត្រៃលក្ខធម៌ដាច់ខាតបើមិនយកត្រៃលក្ខធម៌មកពិចារណាមិនឈ្មោះថាវិបស្សនាទេហើយពិចារណាលើអីគឺខ្លួនយើងខណ្ឌ5អាយតនៈ12ធាតុ18ឥន្ទ្រី22ហ្នឹងបដិច្ចសមុបាទធម៌ពិចារណាហ្នឹងដើម្បីដោះទុកត្រង់ហ្នឹងអាហ្នឹងវិភាគរកការពិតទៅចូលវិបស្សនាអង់គ្លេស meditate meditation meditation គឺពិនិត្យសង្កេតរកការពិតធ្វើ analyze analyze វារកការពិតដែរដោយសមាធិនេះ concentrate concentration នេះគ្រាន់តែឲ្យចិត្តវានៅនឹងក្នុងអារម្មណ៍អីមួយទេដើម្បីឲ្យចិត្តថ្លាស្អាតហើយយកចិត្តថ្លាស្អាតទៅពិចារណាវិភាគរកការពិត បើចិត្តមិននឹងទេរកការពិតអត់ឃើញទេបើវាតាក់ទងគ្នាអញ្ចឹងហើយបើគ្មានសិលទេក៏ពិចារណាអត់កើតដែរអដ្ឋង្គិកមៈហ្នឹងទៅដើរទាំង3នៅពេលជាមួយគ្នាដើម្បីយល់អពិចារណាវិបស្សនាឃើញការពិតប្រែថាវិបស្សនាប្រែថាឃើញការពិតឃើញបាពិតនៅអ្វីនៅខណ្ឌ5ជាដើមថាជាអនិច្ចំទុក្ខអនត្តាឃើញការពិតក្នុងហ្នឹងចុះឃើញការពិតដើម្បីអីវិមុតតិវិមុតតិរសពុទ្ធសាសនាមានរសតែមួយគឺវិមុតតិរសបានដល់ព្រះនិព្វានបើមិនទាន់ឃើញសច្ចធម៌ទេទៅនិព្វានអត់កើតទេបើជាប់ចិត្តអារបស់ថារបស់អញនេះបើឃើញត្រៃលក្ខធម៌ពេលណាគឺអស់សង្ឃឹមហើយជីវិតគ្មានចង់កើតទៀតទេព្រោះតែឃើញត្រៃលក្ខធម៌គឺមនុស្សនឿយណាយហើយធុញទ្រាន់ហើយច្បាស់ជាកិច្ចចេញហើយដូចសត្វវានៅក្នុងទ្រុងអញ្ចឹងឃើញសត្វគ្នាវាហែលើអាកាសមានសេរីភាពហើយវាជាប់ទ្រុងទោះបីគេឲ្យចំណីវាស៊ីច្រើនយ៉ាងម៉េចក៏ដោយក៏អត់សប្បាយចិត្តវាជាប់គុកជាប់គុកវដ្តសង្សារនៅក្នុងទ្រុងនៃមច្ចុរាជបន្តិចទៀតគេហើយទោសអក្រិតហ្នឹងមិនមែនទោសគ្រាន់តែជាប់គុកមួយជីវិតទេណាទោសប្រហារជីវិតទៀតទោសប្រហារជីវិតប៉ុន្តែតិចមួយតិចតិចយកបាត់មួយក្មេងក៏មានចាស់ក៏មានអានឹងមិនទោសអក្រិតហើយទោសប្រហារជីវិតទៀតអក្រិតហ្នឹងគឺថាអក្រិតគុកអត់ជាងទៀតហើយហើយក៏យកទៅវអត់បានទៀតសោកអត់បានទៀតច្បាំងវាអត់បានទៀតមច្ចុរាជកាចណាស់ព្រោះហើយថាគឺត្រួតត្រាមកពិភពលោកនោះគ្មានទេអ្នកណាហើយធ្វើមានអំណាចធំប៉ុន្មានមានទ្រព្យសម្បត្តិយ៉ាងណាយកលុយទៅទិញប្រើឥទ្ធិពលដើម្បីច្បាំងនៅមច្ចុរាជច្បាំងអត់ឈ្នះដាច់ខាតចាញ់ទាំងអស់មានតែព្រះនិព្វានមួយទេដែលវាទៅមិនដល់មច្ចុរាជទៅអត់ដល់ជាសភាវធម៌តោះហ្នឹងគេថាពិចារណាខណ្ឌ5ហ្នឹងដើម្បីចេញអំផុតអំពីចាស់ឈឺស្លាប់បើនៅតែវល់វល់គេគិតអត់ផុតទេបន្តិចតិចសែងទៅបាត់ហើយតិចតិចមួយបន្តិចតិចយើងទៅធ្វើបុណ្យខ្មោចអ្នកនេះបន្តិចតិចដល់យើងវិញគេសែងយើងវិញហើយម្ដងម្នាក់ណាវេនផ្លាស់ប្ដូរគ្នាឃើញទេបើបានដល់ចាស់ទៅនៅគ្រាន់បើសាសិលបានយូរធ្វើសមាធិវិបស្សនាបានយូរជួនកាលលេងពីក្មេងគឺមិនទាន់បានធ្វើអីផងតែបាត់គេសែងយកដុតបាត់អញ្ចឹងបានន័យថាពិចារណាវិបស្សនាដើម្បីរកការពិតទេក៏កុំឲ្យយល់ច្រឡំថាស្អីវិបស្សនាធ្វើអីដើម្បីអីដើម្បីដោះទុក្ខនេះហើយបើក្រៅពីពុទ្ធសាសនាដោះទុក្ខអត់កើតទេទៅពឹងផ្អែកទៅលើព្រះជាម្ចាស់នៅណាជួយយើងអត់បានទេជួយយើងអត់បានទេព្រះលោកថាខ្លួនយើងអត្តតិបាធម្មតិបាអនញ្ញសារណាអត្តតិបាយកខ្លួនយើងជាទីពឹងបានន័យថាប្រតិបត្តិខ្លួនយើងធម្មតិបាយកផ្លូវអដ្ឋង្គិកមៈដែលលោកប្រាប់នេះយកធម៌ជាទីពឹងដើរតាមផ្លូវហ្នឹងអនញ្ញសារណាអ្វីដទៃក្រៅពីខ្លួនអ្នកក្រៅពីធម៌មិនមែនជាទីពឹងរបស់អ្នករាល់គ្នាទេហ្នឹងច្បាស់ណាស់គឺពីតែពាក្យប្រមាណម៉ាត់ទេអត្តតិបាធម្មតិបាអនញ្ញសារណាត្រូវអ្នកយកខ្លួនអ្នកជាទីពឹងយកពធជាទីពឹងយកពធជាទីពឹងមិនបានន័យថាបន់សន់ពធឲ្យធុកបន់ឲ្យជួយទេអាហ្នឹងខហើយគឺយើងយកធម៌បង្អោនចូលទុកក្នុងខ្លួនដោយអំណាចភាវនាអបនយិកោធ្វើតាមបានកើតបញ្ញាខ្លួនយើងហើយកើតបញ្ញាខ្លួនយើងមិនមែនគ្រូប្រាប់គ្រូឧបចារៈគ្រូឧបចារប្រាប់អីបានដឹងមិនមែនទេខ្លួនយើងដឹងខ្លួនយើងបើខ្លួនយើងទៅដូចគេថាស្អីគេបិទគ្របចិត្តហ្នឹងយើងបើកគ្របទៅឃើញស្អីក្នុងហ្នឹងជឿអាជឿភាពយើងឃើញហ្នឹងជឿការពិតដែលយើងឃើញណាមិនមែនជឿគេថាទេសូម្បីប្រពុតហ្នឹងទៅប្រាប់ទៀតថាកុំឲ្យជឿថាគាត់ភ្លាមណាឯងយកប្រណិប័តខ្លួនឯងឲ្យឃើញខ្លួនឯងទៅជឿខ្លួនឯងបើជឿគេមិនពិតឯណាមិនលះទុកបានបើថាអនត្តាគេថាអនត្តាថាតាមគេទៅបើខ្លួនឯងមិនគល់ឃើញអនត្តានៅប្រកាន់ខ្លួនឯងដដែលបើឃើញអនត្តាខ្លួនឯងបានវាលះហើយឲ្យខ្លាចខ្លាទៅហ៎ខ្លាអត់ទាន់ឃើញខ្លាមកខ្លាចយ៉ាងម៉េចហើយរត់ទៅខ្លាហើយដល់បើឃើញខ្លាមិនបាច់ប្រាប់ឲ្យរត់ឯងហើយឃើញទោសក្នុងខណ្ឌ5ហើយខ្លាចឯខណ្ឌ5មានទោសខណ្ឌ5ជាទូទុក្ខបច្ចុប្បាទានខណ្ឌធាទុក្ខាសេចក្តីទុក្ខទាំងឡាយកើតមានព្រោះមានខណ្ឌ5ហើយខ្លាចទៅអត់ខ្លាចកើតទេគាត់ថាតាមគេទេប៉ុន្តែដល់វិបស្សនាឃើញការពិតនេះអនិច្ចំទុក្ខអនត្តានេះខ្លាចនឿយណាយឯង ភ័យញ្ញាណវិបស្សនាញាណ9ហ្នឹងបង្កើតឡើងបន្ទាប់អំពីឃើញត្រៃលក្ខធម៌បងហើយរបៀបពិចារណាអញ្ចឹងបើថាយើងដឹងរូបមួយដឹងសភាវៈលក្ខណៈហើយយកអនិច្ចំមួយយកពិចារណាអញ្ចឹងបើពិចារណាកើតណាប្រតិបាក់ពិចារណាបន្តិចអាត្មាយល់ពិចារណាបាក់បន្តិចបើអាត្មានិយាយបញ្យល់របៀបពិចារណាបើចង់ពិចារណាយកឧមាថារូបមួយពិចារណាយកអាត្មាថារូបស្អីអ្វីហៅទៅរូបរបស់ដែលកើតឲ្យចេះវិនិច្ឆ័យទៅវិញរូបអនិច្ចំមិនយកអនិច្ចំមួយពិចារណាក៏បានមិនបាច់ទាំង3ទេប៉ុន្តែពិចារណាណាមួយក៏បានដែរទ្វាព្រះនិព្វានទាំងអស់ដូចច្រក3អញ្ចឹងណាទៅតាមអនិច្ចំក៏ដល់និព្វានទុក្ខំក៏ដល់និព្វានអនត្តាដល់និព្វានទៅផ្លូវទាំង3ទៅបានប៉ុន្តែតែនិយាយអនិច្ចំវាដល់អនត្តាបញ្ចូលដល់ធ្លេដល់នោះហើយអនត្តាមកពីទុក្ខតាមកពីអនិច្ចតាដូចជាព្រះពុទ្ធសួរព្រះអានន្ទនៅក្នុងគិរីមណ្ឌលនៅក្នុងសតន្តបិដកថាមើលអានន្ទរូបលោកនិយាយដល់ខណ្ឌ5កុំនិយាយកុំឲ្យវែងនិយាយខណ្ឌ5ហ្នឹងលោកម្ដងសួរពីរូបម្ដងសួរពីវេទនាម្ដងសួរពីបញ្ញាម្ដងលោកទូលសួរអំពីសង្ខារម្ដងលោកទូលសួរពីវិញ្ញាណប៉ុន្តែនិយាយសរុបថាលោកសួរខណ្ឌ5ហ្នឹងមើលអានន្ទខណ្ឌ5ទៀងមិនទៀងអានន្ទថាបើព្រះអង្គដល់ចម្រើនខណ្ឌ5មិនទៀងទេចុះខណ្ឌ5ជាសុខជាទុក្ខព្រះអានន្ទលោកឆ្លើយថានឹងឆ្លើយតាមព្រះដដែលទេលោកស្ដាប់ព្រះហើយហើយព្រះសួរជាប្រស្នាបើពិតព្រះអង្គដល់ចម្រើនខណ្ឌ5ជាទុក្ខមិនមែនជាសុខទេបានលោកសួរទី3ចុះបើខណ្ឌ5មិនទៀងជាទុក្ខតើគួរសម្គាល់ថាខណ្ឌ5ជាខ្លួនយើងទេបើពិតព្រះអង្គដល់ចម្រើនមិនគួរសម្គាល់បែបនេះទេបើខណ្ឌ5មិនទៀងជាទុក្ខខណ្ឌ5ជាអនត្តាពិតមែនវាស្អីចឹងដូច្នេះពាក្យពីរហ្នឹង synonymous ផ្លាស់ប្ដូរគ្នាបានច្រកព្រះនិព្វានដូចចឹងបាននៅក្នុងវិមោក3នោះគេថាបើពិចារណានិច្ចំបាននិព្វានមួយឈ្មោះអនិមិត្តវិមោខៈមិនវិមោកវិមោខៈបើអានតាមបាលីបើវិនឹងមិនអាចកាត់ម៉ូម៉ូទៅជាម៉ោបានទេបាននិព្វានមួយឈ្មោះថាអនិមិត្តវិមោខៈបើពិចារណាអនិច្ចំណាហើយបើពិចារណាទុក្ខំបាននិព្វានឈ្មោះថាអបនិហេតវិមោខៈគ្មានអបនិតៈហ្នឹងគេថាគ្មានតម្កល់គ្មាននៅនឹងវាប្រែទៅទុក្ខំអីពិចារណាទុក្ខបានន័យថាគំនិតដែលក្រាលទៅរកព្រះនិព្វានហ្នឹងគឺថាវាឃើញគំនិតថាខណ្ឌ5ហ្នឹងវាអត់នៅវាប្រែទៅដោយសារអនិច្ចំបើពិចារណាអនត្តាបាននិព្វានមួយឈ្មោះសញ្ញតវិមោខៈសូន្យតទេមិនមែនតួខ្លួនវាពេលវាស្លាប់កើតដល់ពេលថាតួខ្លួនថ្ងៃនេះម៉ោងនេះឥឡូវផ្លាប់ប្រែទៅម៉ោងមួយផ្សេងរូបមួយផ្សេងទៀតបាត់ខណ្ឌ5វាប្រែបាត់ដែរដូច្នេះលោកថាសញ្ញតវិមោខៈបើពិចារណាអនត្តាបានសម្រេចនិព្វានដូចគ្នាប៉ុន្តែគាត់ឈ្មោះបាននិព្វានប៉ុន្តែដូចតែគ្នាទេដល់បាននិព្វានដូចគ្នាប៉ុន្តែឲ្យឈ្មោះទៅតាមលក្ខណៈដែលពិចារណាត្រៃលក្ខធម៌អានឹងពិចារណាអញ្ចឹងហើយក្នុងខណ្ឌ5យើងពិចារណាវេទនាក៏បានវេទនាប្រែថាម៉េចការទទួលអារម្មណ៍ការសោយអារម្មណ៍មិនមានវេទនាតាមភាសាខ្មែរបានន័យថាទុក្ខលំបាកទេសុខវេទនាទុក្ខវេទនាឧបេក្ខាវេទនាឬអទុក្ខមសុខវេទនាវេទនាបានន័យថាការទទួលការដឹងការសោយអារម្មណ៍ជាសុខជាទុក្ខមិនមានសុខមិនមានទុក្ខអានឹងចឹងប្រែចឹងជាពាក្យកណ្ដាលទេប៉ុន្តែយកមកប្រើភាសាខ្មែរយើងខ្លាយវេទនាមានន័យថាទុក្ខថាលំបាកថាព្រួយចឹងតាមផ្លូវកាយឬផ្លូវចិត្តបើនឹងពិចារណាវិបស្សនាអញ្ចឹងដល់ខទី2ដែលអាត្មាថាឲ្យធ្វើគួរឲ្យចម្រើនសតិប្បដ្ឋានទៅវិញដើម្បីសំណុកបើពិចារណាដល់រៀនសូត្រច្រើនណាស់បានពិចារណាកើតណាវិបស្សនាហ្នឹងអត់គឺឲ្យកាយយើងកម្រើកឲ្យយើងកំណត់ដឹងគ្រាន់ថាវាមិនមែននៅនឹងនៅខ្លួនយើងនឹងវាប្រែប្រួលទាំងអស់ឲ្យឃើញអាភាពប្រែប្រួលហ្នឹងអាផ្លាស់ប្ដូរអនិច្ចំហ្នឹងវេទនាហ្នឹងក៏នៅស្ងៀមដែរតិចសុខតិចទុក្ខផ្លូវចិត្តក្តីផ្លូវកាយក្តីផ្លូវចិត្តសោមនស្សវេទនាក៏មានទុក្ខទោមនស្សវេទនាក៏មានឧបេក្ខាវេទនាក៏មានហើយកាយយើងជួនកាលសុខជួនកាលទុក្ខជួនកាលឈឺជួនកាលសុខយើងមើលទៅឃើញថាភាពផ្លាស់ប្ដូរនៃវេទនាហ្នឹងផ្លាស់ប្ដូរជាប់ជានិច្ចតែលោកប្រៀបដូចកពេញទឹកដែលប៉ោងព្រួយព្រួយនោះតែម្ដងផ្លាស់ប្ដូរគ្នាអញ្ចឹង ឲ្យយើងមើលឃើញរបស់ប្រែប្រួលហ្នឹងបើនៅក្នុងត្រៃលក្ខធម៌ដែរអានោះដើម្បីសនុកសនុកកំណត់ទេប៉ុន្តែឲ្យគិតដល់ថាហ្នឹងបានលោកនិយាយក្នុងសតិប្បដ្ឋាន4ហ្នឹងពិចារណាកាយពិចារណាវេទនាពិចារណាចិត្តពិចារណាធម៌ទាំង4នេះមិនមានសត្វមិនមានបុគ្គលមានសភាពសោះសូន្យទេទីបំផុតអញ្ចឹងចូលវិបស្សនាដែរប៉ុន្តែប៉ុន្តែគាត់ថាខ្ញុំយើងធ្វើមួយក៏ចិត្តវាស្ងប់ទៅពិចារណាដោយអាត្មាពោលមិញឃើញពិបាកចម្រើនពលល្អិតណាស់ពិចារណារបៀបហ្នឹងគឺដល់អ្នកហ្នឹងរៀនច្រើនបានពិចារណាកើតបើធ្វើតាមសតិប្បដ្ឋាន4គាត់កំណត់ទេចលនារាងកាយយើងកម្រើកហ្នឹងវាកម្រើកគាត់កុំឲ្យថាអញកម្រើកអាហ្នឹងវាអញទៀតណាព្រោះថាមិនមែនអញទេនេះជើងកម្រើកជើងអញកម្រើកបើធ្វើទៅមិនមែនអញទៅទៀតដៃកម្រើកអាសភាពធម៌វាកើតរលត់កើតរលត់អញ្ចឹងបើធ្វើមិនឲ្យវាខូចនោះដល់បញ្ញាមួយយ៉ាងល្អិតបើឃើញការពិតហ្នឹងហើយបានលះកិលេសតណ្ហាបានបានលះការប្រកាន់ខណ្ឌ5បានបើអញ្ចឹងមិននៅជាប់មិនជាប់តែខណ្ឌខ្លួនឯងទៅជាប់ខណ្ឌគេទៀតជាប់ខ្លួនឯងបើទៅជាប់គេទៀតអញ្ចឹងវាជាប់តគ្នាមកពីមូលដ្ឋានមកពីជាប់ខ្លួនឯងមុនអញ្ចឹងបានន័យថាបើយើងពិចារណាកាយានុបស្សនាសតិប្បដ្ឋានពិចារណានៅកាយហ្នឹងគ្រាន់តែកំណត់ណាកំណត់នៅកាយចលនាកម្រើកឡើងនៃកាយឲ្យកំណត់ដឹងឲ្យឃើញថាសភាវធម៌កើតរលត់មិនមាននៅនឹងទេវេទនាក៏មិនតែសុខសុខរហូតទេម្ដងផ្លាស់ប្ដូរផ្លាស់ប្ដូរសភាវធម៌កើតរលត់កើតរលត់លោកឲ្យយើងឲ្យគិតអញ្ចឹងចិត្តយើងក៏នៅមិននឹងដែរម្ដងសោម្ដងម្ដងទោម្ដងម្ដងតូចចិត្តម្ដងសប្បាយម្ដងរីករាយចិត្តបរិសុទ្ធក្តីចិត្តមិនបរិសុទ្ធក្តីលោកឲ្យកំណត់ដឹងទាំងអស់ធម្មានុបស្សនាសតិប្បដ្ឋានពិចារណាធម៌ហ្នឹងកុំឲ្យយល់ស្អីធម៌សូត្រហ្នឹងអីមានទេមានធម៌សូត្រធម៌មិនសូត្រអីទេគឺថារឿងធម៌ហ្នឹងបានន័យថាអារម្មណ៍តែយើងយកមកដាក់ទុកក្នុងចិត្តនេះអ្វីមកមកឧទាហរណ៍មួយយើងនឹកផ្ទះផ្ទះហ្នឹងជាធម្មាដល់យកមកដាក់ក្នុងចិត្តយើងគេហៅធម្មារម្មណ៍អារម្មណ៍ផ្ទះហ្នឹងមកដាក់ក្នុងចិត្តហើយហើយហ្នឹងធម្មារម្មណ៍ហ្នឹងបើយើងខឹងគេអាខឹងហ្នឹងជាធម្មាយើងស្ដាប់ទេសនាទៅរីករាយទៅសំឡេងលោកសំឡេងលោកដែលរីករាយហ្នឹងជាធម្មាបើយកដាក់ក្នុងចិត្តយើងបានហើយធម្មារម្មណ៍អាហ្នឹងក៏យល់កុំឲ្យថាយល់ធម៌សូត្រធម្មាអីគឺធម៌ធម៌ធម៌សិលល្អទាំងអស់មិនមែនធម៌ល្អទាំងអស់ទេកុសលាធម្មាអកុសលាធម្មាមានអកុសលក៏ធម៌ដែរនោះស្អីធម៌ប្រែបានច្រើនយ៉ាងជាង10យ៉ាងមโนពពាង្គមាធម្មាធម៌ទាំងឡាយមានចិត្តដល់មុនមានចិត្តជាប្រធានប្រើប្រែចឹងនរណាស្ដាប់បានធម៌ទាំងឡាយមានចិត្តដល់មុនស្អីធម៌ប្រែបថប់ស័ព្ទបើប្រែត្រូវអាចារ្យគេប្រាប់បើអាចារ្យដល់ចេះដែរធម្មារីចេតសិកទាំងឡាយមโนពពាង្គមាមានចិត្តដល់មុនមានចិត្តជាប្រធាននឹងប្រែចឹងដូច្នេះធម្មាក្នុងទីនេះសំដៅយកចេតសិកព្រោះចេតសិកកើតក្រោយចិត្តចេតសិកកើតជាមួយចិត្តដូចភ្លើងនឹងពលឺរបស់ភ្លើងព្រោះចិត្តកើតហើយបានចេតសិកកើតក្រោយចេតសិកធម៌ដូចបញ្ញាសទ្ធាចេតសិកហ្នឹងដូច្នេះធម្មាប្រែថាចេតសិកណាកុសលាធម្មាអកុសលាធម្មាដែរព្រោះថាធម៌ជាកុសលចុះបើធម៌ហើយកុសលអកុសលក៏ធម៌ដែរតើធម្មាក្នុងទីហ្នឹងប្រែថាម៉េចប្រែចេះធម្មារីចិត្តនិងចេតសិកប្រែចឹងចិត្តនិងចេតសិកកុសលាជាកុសលធម្មារីធោចិត្តនិងចេតសិកទាំងឡាយកុសលាជាកុសលធម្មារីធោដែលគឺចិត្តនិងចេតសិកអកុសលាជាអកុសលប្រែចឹងណាចិត្តនិងចេតសិកធម្មាក្នុងកុសលាធម្មាហើយលើកឧទាហរណ៍ធម្មាមួយទៀតចុះចត្តារោបរាជិកាធម្មាមានមានវិន័យរបស់លោកលេងធម្មាដែរហើយប្រែធម៌ទាំងឡាយឈ្មោះបរាជិក4នរណាស្ដាប់បានទៅប្រែថាចេះទៅវិញថាធម្មារិយបត្តិទាំងឡាយចត្តាបរាជិកាឈ្មោះបរាជិកចត្តារោ4អាហ្នឹងបានស្ដាប់បានអូអាបត្តិគឺឈ្មោះបរាជិក4តើហើយយើងថាធម្មារិធោទាំងឡាយបរាជិកាបរាជិកចត្តារោ4នរណាស្ដាប់បានថាម៉េចគឺអាបត្តិហ្នឹងក៏ឈ្មោះថាធម៌ដែរអញ្ចឹងនៅឧទាហរណ៍ប៉ុណ្ណឹងចុះអាហ្នឹងមានច្រើនយ៉ាង នឹងដល់រៀនអភិធម្មដើម្បីកុំឲ្យច្រឡំពាក្យដូច្នេះធម្មៈនៅក្នុងសតិប្បដ្ឋាន4ហ្នឹងគឺផ្សេងពីហ្នឹងគឺសំដៅយកអារម្មណ៍ណាមួយដែលមโนទ្វាយើងតោងយកបានមកអាចតោងជាគំនិតស្អីមួយក៏ដោយនឹកស្អីក៏ដោយបោះនឹងឯងគេហៅធម្មាកុំឲ្យច្រឡំណាតែពិចារណាមិនកើតពិចារណារឿយៗនៅធម៌ដែលកើតមិនមានសត្វមិនមានបុគ្គលមិនមានសភាពសោះសូន្យទេឲ្យចេះពិចារណាបានយើងកំណត់បានបងឲ្យយល់សិនបានថាឲ្យរៀនសិនណាបើអញ្ចឹងយើងពិចារណាខុសឲ្យរៀនសិនឲ្យយល់បងប៉ុន្តែអាត្មាយល់ចេះយល់ថាគួរទុកពេលនេះជាគេសិក្សាទៅចុះពេលប្រតិបត្តិទុកនៅផ្ទះវិញល្អជាងមែនទេទុកនៅផ្ទះវិញចុះទុកជាការសិក្សាទៅវិញបើយើងប្រតិបត្តិនៅនេះដូចគ្មានពេលទេមិននឹងអង្គុយក្រោមយាយចុកចកេះចាហ្នឹងពេលចកេះយូរហើយដល់ហើយទៅយើងឲ្យតែចាំធ្វើពេលណាក៏បានដែរចាំពេលណាទៅធ្វើផ្ទះយើងធ្វើអីប៉ុន្តែនេះសុខអានេះខ្យល់អាកាសល្អដល់ចក្រមនឹងទៅវាស្រឡះល្អណាបើទៅផ្ទះយើងឧបទ្រពងាកអញ្ចាំងងាកអញ្ចាំងងាកទៅលិចក៏ឃើញអញ្ចាំងងាកកើតឃើញអញ្ចាំងទៀតនិយាយទៅណាចេះឧបទ្រពប៉ុន្តែនេះស្រឡះអាត្មានិយាយតមិនសូវសួរខ្លួនមកពីនោះប៉ុន្តែមកនេះដូចអត់អីដូចមិនអីដូចមិនអីដូចខ្យល់អាកាសល្អដូចជាមកសម្រាកចុះព្រោះអាត្មានឿយណាស់នឿយមែនទែនដូចជាដោះខ្លួនចុះណាអត់សួរខ្លួនសួរខ្លួនសួរខ្លួនសោះធ្វើរវល់ពេកបងឆ្លៀតមកចុះឆ្លៀតហើយអូបងថាច់សនលោកគាត់ព្យាយាមណាព្រោះព្យាយាមបើហើយមន់មួយឆ្នាំហើយហើយដល់មន់មួយឆ្នាំមិនខានអត់កើតមិនក៏ទៅលះបងនេះមុនអាត្មាមកប៉ុនមួយប៉ុនត្រឹសដែរប៉ុនគេអ្នកត្រឹសដែរអាត្មាសូមបគេថាមួយឆ្នាំហើយមុននេះនៅមិនបានទៅតែមកហើយថ្ងៃសៅរ៍ពិនបគេយល់ស្របតាមព្រោះប៉ុន្តែគេជូនពោឲ្យមិត្តចិត្តមកហ្នឹងគេប្រគេនអីហើយថាប្រគេនហើយទុកដូចស្អែកថ្ងៃសៅរ៍ចុះប្រគេនថ្ងៃសុក្រហើយទៅថ្ងៃសុក្រអាត្មាឡើងឡានហោះមកថាប្រគេនហើយចុះដូចអាត្មានៅឲ្យវត្តគេខ្លះគេសុខចិត្តអូគេចង់បានថ្មឲ្យនៅនោះនិយាយធေါ်អានោះមកនៅបានទេមួយឆ្នាំហើយគេមុននៅបានទេបានទេអត់ការពិតទេយើងទទួលគេតែធ្វើចំការដែរខុសមួយថ្ងៃក៏អត់បានដែរសុំមកហើយមកមែនបើគេសុខចិត្តអត់អីអត់ខឹងទេភ័យគេខឹងគេអានោះមិនក្រោយទេហើយយាយនោះអត់បានមើលអំផ្លុយតង់កត់ខុសមានខុសពីអាត្មាទេខុសអ្នកទទួលអ្នកនៅនឹងលោកតានោះទទួលហើយថាមកថាមកថ្ងៃនេះកត់ខុសមកខុសថ្ងៃទៅបើជន់ថ្ងៃអាត្មាមកនេះថាអត់បានធ្វើចឹងបានទេទៅនិយាយបំចាស់បនបំទាំងបគេសុខចិត្តបើថាឲ្យសុខគេក៏សុខដែរបើគេព្រមទៅលេងសុខគេកុំឲ្យគេខឹងគេព្រោះឥឡូវសារមកនេះវិញថាយើងទី1គឺយើងរៀនផែនទីឲ្យយល់យើងប្រតិបត្តិទីណាក៏បានដែរប៉ុន្តែអាត្មាយល់ថាដូចអង្គុយក្បែរគ្នាអញ្ចឹងមិនបានសម្រេចធម៌ទេហើយធ្វើដោយគេបខំដូចជាមិនបានសម្រេចទេបើធ្វើដោយស្ម័គ្រចិត្តខ្លួនយើងហ្មងស្ម័គ្រចិត្តខ្លួនយើងនឹងឆាប់បានបើធ្វើតែទៅណាទៅទៅចុកជើងពេកទៅក៏ដល់ម៉ោងណាចុះតែ5 10នាទីបែបលោកភ្លេចហ្នឹងហើយនៅបែបត្រូវហើយបាទណាបាទសាច់បែបសង្ស័យចង់សួរលោកគ្រូបែបភ្លេចហ៎ខួរមកហើយចឹងបាទថាយើងនេតិជាការពិគ្រោះគ្នាទៅណាហើយអង្គុយគាត់តែរៀនធ្វើរបៀបម៉េចទេបើតែធ្វើមែនទេខ្លួនយើងទេនៅផ្ទះទេរៀនធ្វើប្រហែលឆ្នាំទេធ្វើបានឲ្យតែយើងដឹងផ្លូវប៉ុន្តែគាត់រៀនសូត្រអីក៏នេះគាត់សង្ស័យសាកសួរអីប៉ុណ្្នឹងទេយើងកល្យាណមិត្តគាត់ដូចយើងវាផ្លូវយើងធ្លាប់ដើរទេហើយតែគេដែលធ្លាប់ដើរយើងសួរគេប៉ុណ្្នឹងទេតាមពិតការប្រតិបត្តិឲ្យខ្លួនយើងពោចឹងបានថាគាត់បានស្ដាប់ទៅ នេះច្រើនណាស់មានប្រយោជន៍ច្រើនណាស់ស្ដាប់ពិចារណាទៅយល់បើកលឹះបន្តិចបន្តិចទេធោប៉ុន្តែដល់អ្នកយល់ដែរបើនិយាយទៅចំចំណុចហ្មងបើមិនចឹងបសេះជុំវិញអត់ចូលកន្លែងហ្នឹងសោះគេស្ដាប់អត់បានទេបើអាត្មាពីដើមសាស្ដាប់បានលោកតាតាទេសាស្ដាប់អត់បាននឹងអញ្ចឹងថាម៉េចអភិធម្មសាស្ដាប់គឺតាំងពីក្មេងចេះស្ដាប់ទេសនាតាំងពីក្មេងតើអត់បាននឹងលោកនឹងនិយាយថាម៉េចដល់មករៀនខ្លួនឯងបានដឹងអូកលឹះបន្តិចតិចទេដើម្បីឲ្យមនុស្សយល់និយាយថាពាក្យនេះមនុស្សយល់តែអាត្មាបែកខ្លាំងមកពីចេះទេបានរៀនវិទ្យាសាស្ត្រច្រើនព្រោះវិទ្យាសាស្ត្រផ្លូវលោកនឹងជំនួយសំខាន់ណាស់បានអាត្មាសរសើរអស់លោកដែលចេះផ្លូវលោកច្រើនបើរៀនពុទ្ធសាសនាឆាប់យល់ព្រោះមានយើងមានឧទាហរណ៍មានគំនិតហើយដូចជាគីមីរូបហ្វីសិករៀនវិភាគអាណាតូមីកាយវិទ្យាសាស្ត្រជាពិសេសដុកទ័រពេទ្យហ្នឹងឆាប់យល់ព្រោះគាត់ស្គាល់អាពោះវៀនពោះតាំងខ្ទេចអស់ថ្លើមប្រមាត់នៅកន្លែងណាហេតុអីបានវាដើរបេះដូងហ្នឹងគាត់ស្គាល់អស់គាត់ស្គាល់អស់តើស្គាល់អត់ថាលោកអត់ជឿអតិទេពទេព្រោះអ្វីមួយសំអមុនីរបស់វាបើដើរខ្លួនវាមិនបាច់អាណាវិជាទេប៉ុន្តែបើអស់ស្អីវិញអាកតមកវិជាក៏អត់ដើរដែរកង្ហាលហ្នឹងមិនកត់មកវិជាតែបើកតែវាវាទាញអាមេដៃវិសុបទាញវិលខ្លួនវាហ្មងកត់មិនវិជាក៏វិលដែរប៉ុន្តែបើខូចស្អីភ្លើងអត់មកដល់កត់វិជាអត់ដើរទេបាននេះថាខ្លួនវាអញ្ចឹងហ្មងបើមានសមត្ថភាពកកម្ពូសេ component គេថាសង្ខារៈវារបស់អីកើតពីការផ្សំបែបម៉េចវាទៅទៅតាមសភាពរបស់វាអញ្ចឹងវាកើតខ្លួនវាអញ្ចឹងមិនបាច់ពីណាវិជាបានអ្វីទាំងអស់កើតពីខ្លួនវាទាំងអស់សភាវធម៌បាននេះកើតខ្លួនវាតួខ្លួនវាទាំងអស់រលត់ទៅខ្លួនវាទាំងអស់គ្មានអីបញ្ជាទេអឺព្រោះតែយើងថាបញ្ឈប់ចរន្តនឹងបានលុះត្រាកុំឲ្យមានកំណើតខណ្ឌ5នេះតែមានកំណើតខណ្ឌ5មានកងដិជុងមានលក្ខខណ្ឌមានចាស់ឈឺស្លាប់ទៀតអានឹងចឹងទេដែលឲ្យឃើញដោយវិបស្សនានេះព្រោះបើយើងថាអញចង់កើតទៀតវាចង់កើតទៀតទៅមិនបាច់ចង់ទេបើកើតទៀតហើយព្រោះអត់មានផ្ដាច់នៅអវិជ្ជាតណ្ហាឯណាកម្មនៅសាងកម្មវត្ត3អត់ផ្ដាច់ណាព្រោះយើងអត់ទាន់ឃើញការពិតអត់នឿយណាយទេបើឃើញតែខ្លារត់ឡើយហ្នឹងឃើញពោះវែកឡើយរត់ឡើយហ្នឹងមិនបាច់ចាំប្រាប់តែឲ្យខ្លាចទេពោះបើអត់ទាន់ឃើញពោះអត់ខ្លាចបើឃើញតែពោះមានពឹសរត់ឡើយហ្នឹងមកអំពីឃើញទោសពិតនៅក្នុងខណ្ឌ5ហ្នឹងវិបស្សនាហើយឃើញភ័យដូចថេតទាំង4ដូចសត្វយើងចិញ្ចឹមអាសេរពឹស4អញ្ចឹងវាចឹកយើងរាល់ថ្ងៃតិចឈឺនេះតិចឈឺនោះដូចសត្វខ្លាវាខំយើងរាល់ថ្ងៃហ្នឹងបវៃបណ្ដាក់ដូចតែអាចារ្យអឺគាត់តែងនៅនគរកាយណាផ្លូវលោកប្រៀបផ្លូវធម៌ផ្លូវធម៌ប្រៀបផ្លូវលោកគតិលោកប្រៀបគតិធម៌នោះនគរកាយប្របាទចិត្តរាជសោយរាជនៅនគរកាយនោះហើយស្ដេចមួយមច្ចុរាជនោះទៅកំតិចនគរកាយខ្ទេចទីអស់ណាអាហ្នឹងចឹងប្រៀបចឹងព្រោះបើអាហ្នឹងបានន័យថាទៅមើលឃើញឲ្យខ្លួនយើងណាបានអស់ទុកបានព្រោះអញ្ចឹងអាត្មាថាគាត់មានសភៅខ្លះសរសេរខ្លះដែរយកមកចែកអត់គ្រប់គ្នាព្រះអង្គមានពេលអាចកូពីចែកខ្លះជាជំនួយគំនិតបានខ្លះហើយបើចង់ចម្រើនស្អីក៏បានដែរតែសីលានុសតិក៏បានពុទ្ធោក៏បានអាណាបាក៏បានហើយបើកសិនវិញមិនបាច់ពិចារណាទេមកថាយើងពិចារណាមើលភ្លើងអញ្ចឹងអត់មានពិចារណាភ្លើងទេគ្រាន់តែដាក់ចិត្តនឹងភ្លើងហ្នឹងមានដែរបើបានហើយរឿងឧបហនិមិត្តបដិភេទនិមិត្តឧបចារសមាធិអបណាសមាធិចាំស្អែកចាំបញ្យល់ព្រោះវែងអាហ្នឹងស្អីឧបចារសមាធិហ្នឹងស្អីអបណាសមាធិតែស្អីឧបហនិមិត្តបានន័យថាម៉េចបដិភេទនិមិត្តបានន័យថាម៉េចឈានហ្នឹងបានន័យថាម៉េចអភិញ្ញាដែលថាហោះហើរដល់លើអាកាសហ្នឹងហោះមានន័យបែបម៉េចតែចាំនិយាយថ្ងៃក្រោយអាហ្នឹងចាំស្អែកទៀតណាព្រោះហើយថាផ្លូវណាដែលផ្លូវបរិនិព្វានពិតនោះព្រោះមានកពីនិយាយយកគំនិតព្រាមមកប្រើក្នុងហ្នឹងបរិសពពុទ្ធសាសនាដែរពួកឈានគេចម្រើនតាំងសម័យសាសនាព្រាមនោះមានលោកយៈឈានហើយលោកកុតរៈឈានមិនដាច់លោកយៈឈានហេតុបានជាដាច់ទៅបញ្យល់រឿងទៀតឈានដូចគ្នាបើមួយឈានជាលោកយៈឈានមួយជាលោកកុតរៈឈានតើសង្ពយុទ្ធដោយអីបានជាឈានមិនដាច់ហ្នឹងចាំបញ្យល់ស្អែកទៀតបងពេលនេះគាត់បញ្យល់អំពីទំនាក់ទំនងរវាងសមថៈនិងវិបស្សនាឲ្យយល់ពាក្យហ្នឹង កម្មដ្ឋានគឺអារម្មណ៍ដែលយើងយកមកគិតនឹងហៅកម្មដ្ឋានកុំឲ្យឆ្ងល់វត្ថុដែលយើងយកមកគិតមិនមែនវត្ថុគឺជាគំនិតស្អីមួយក៏ដោយដូចពុទ្ធោនឹងហៅកម្មដ្ឋានដែរសីលានុសតិហៅកម្មដ្ឋានដែរអានាបានសតិកម្មដ្ឋានហៅកម្មដ្ឋានដែរហើយសមាធិលោកតាតែចិត្តយើងយកកម្មដ្ឋានណាមួយដល់ចិត្តនឹងស្កប់និវរណៈធម៌ទាំង5អាហ្នឹងបានហៅថាសមាធិនឹងឲ្យយល់ហ្នឹងហើយចិត្តមនុស្សប្រកដីចិត្តមនុស្សធម្មតាចិត្តបែបម៉េចចិត្តដែលមិនទាន់សមាធិកើតសមាធិគឺចិត្តមាននិវរណៈធម៌ទាំង5ហើយឲ្យចាំអញ្ចឹងហើយតើបំណងសមាធិហ្នឹងបែបយ៉ាងណាគឺដើម្បីសង្កត់នៅនិវរណៈធម៌ទាំង5ធ្វើចិត្តឲ្យថ្លាស្អាតនឹងអស់បំណងសមាធិអស់កិច្ចឲ្យសមាធិហ្នឹងវិបស្សនាដើម្បីឃើញភាពពិតនៃខណ្ឌ5យើងថាជាអនិច្ចំទុក្ខអនត្តាហ្នឹងអស់កិច្ចដើម្បីអីដើម្បីលះនៅកិលេសតណ្ហាទាំងអស់ដើម្បីនិព្វាននឹងចប់កិច្ចវិបស្សនានឹងឲ្យយល់ប៉ុណ្ណឹងបានណាកុំឲ្យឆ្ងល់ថាស្អីវិបស្សនាបានធ្វើអីដើម្បីអីឃើញអីបានត្រង់ឃើញភាពមិនស្អាតនៃអសពគេថាអត់ស្អាតទេខ្លួនឯងក៏ចឹងដែរអាហ្នឹងរាគៈខ្សោយអាហ្នឹងផ្ចាញ់កិលេសយើងតើអឺនេះក៏ផ្សាយព្រហ្មវិហារធម៌មិនមែនតែសូត្រទេចិត្តយើងក្រាលទៅទៀតមិនមែនគ្រាន់តែសូត្របានទេព្រហ្មវិហារធម៌ចម្រើនណាអឺដើម្បីអីព្រហ្មវិហារធម៌ផ្សាយមេត្តាហ្នឹងមេត្តាដើម្បីបង្កើតការអាណិតព្រោះដើម្បីផ្ចាញ់ស្អីអាព្យាបាទៈគំនុំពុំគួនអាព្យាបាទៈហ្នឹងជាមេរោគមួយផ្ចាញ់វាណារាគៈជាមេរោគមួយយកអសុប10ឬអាការៈ32មានកេសាជាដើមឲ្យឃើញថារបស់មិនស្អាតទេកុំឲ្យជាប់ចិត្តអញ្ចឹងអាហ្នឹងដែលបានត្រង់ហ្នឹងគឺយើងដាក់ថ្នាំអ្នកជំងឺឈឺក្បាលវិលមុខចុកពោះបើដាក់ថ្នាំនោះវាធូរអាហ្នឹងបានន័យថាបានហើយប្រើថ្នាំហ្នឹងមានប្រយោជន៍ហើយហើយកម្មដ្ឋានយើងធ្វើទៅថាបើមិនថយសាបបង្កើតមានអ្នកកាន់តែខ្លាំងឡើងទៅកម្មដ្ឋាននេះទៅកាយខ្លាំងឡើងទៅមើលបើខ្លះនិយាយតាខ្លះទៅសាសិលកាលក៏មិនតាសាសិលមិនសូវនិយាយច្រើនទោះធ្វើសមាធិសាបចេញទៅធ្វើសមាធិមកអួតអាងក្អេងក្អាងអីណានិយាយលេងកើតនិយាយលេងបានយីចុះធ្វើសមាធិទៅកាចមិនធ្វើឲ្យឆ្លូតមិនទៅកាចអាហ្នឹងបើដើរផ្លូវខុសដើរផ្លូវខុសធ្វើឲ្យសូត្រមានធ្វើឲ្យឆ្លូតឲ្យដាក់មានអ្នកអីទាំងអស់ព្រោះមិនមែនខ្លួនអញទេតែដាក់មានអ្នកទៅថាខ្លួនយើងមិនកើតធ្វើដើម្បីចឹងទេព្រោះដើម្បីបង្ក្រាបនៅរោគគាត់ថាកិលេសតណ្ហាចាត់ជារោគហើយយកថ្នាំអីទៅដាក់ដើម្បីរងាប់រោគហ្នឹងកម្មដ្ឋានដូចជាថ្នាំចឹងតែចិត្តយើងលពេកលពោចាព្រោះដូចជាសត្វស្វាដូចក្មេងលពឹសចឹងមិនស្ថិតនៅក្នុងអេរិយាបថណាមួយទេដូច្នេះសូមយល់ប៉ុណ្ណឹងទៅគឺវាពេញចិត្តធ្វើហ่ะធ្វើដើម្បីអីហ่ะមិនមែនធ្វើដើម្បីអង្គុយទៅមើលឋានសួគ៌ឋាននរកអីអត់ទេអាហ្នឹងខុសផ្លូវហើយទៅចាំទៅមើលទៅអីវាអត់ឃើញទេបើឃើញជាការប្រឌិតមโนគតិប្រឌិតជារូបដោយខ្លួនឯងទេគ្មានការពិតទេហើយចាំមើលថ្មយកស្អែកដែលឃើញរបស់ទឹកបានមិនហេតុអីបានតែឃើញអាចឃើញបានតើចិត្តដល់ណាបានអាចឃើញបានមិនអង្គុយធម៌មួយថ្ងៃទៅមើលឋានទេវតាឃើញទេមិនអញ្ចឹងទេហើយចូលនិរោធបានឋានៈជាអីបានចូលនិរោធហើយហេតុបានលោកចូលនិរោធ7ថ្ងៃទៅហើយនិរោធបានន័យថាម៉េចហ្នឹងចាំបញ្យល់ស្អែកទៀតបងព្រោះអញ្ចឹងសរុបសេចក្តីទៅថ្ងៃនេះគាត់បញ្យល់ឡើងវិញប៉ុណ្ណឹងហើយពុទ្ធបរិស័ទអាចមើលទៅអង្គុយមិនបានទេមើលទៅគាត់ថាដើរជាក្រមហើយជាបានយកខ្សលកាចម្រើនដើរហ្នឹងចង្ក្រមហ្នឹងគាត់យើងកំណត់ចលនារូបរាងកាយដូចជាសង្ខារវាកើតរលត់យ៉ាងដែរបោះជើងស្ដាំកំណត់ស្ដាំបោះជើងឆ្វេងកំណត់ទៅឆ្វេងអញ្ចឹងទៅហើយបើចិត្តចេញទៅណាតាមយកសតិជាខ្សែមួយសម្រាប់ចងចិត្តយើងកំណត់ដឹងដល់កំណត់ដឹងវាមកវិញហើយហើយវេទនាសុខទុក្ខសោមនស្សទោមនស្សឲ្យកំណត់ដឹងអាហ្នឹងគាត់កំណត់ដឹងថាអ្វីទាំងអស់វាអត់ទៀងទេវាមិនមែននៅដដែលទេម្ដងគ្រប់រាងកាយយើងក៏ផ្លាស់ប្ដូរវេទនាម្ដងសុខម្ដងទុក្ខក៏ផ្លាស់ប្ដូរចិត្តយើងក៏ផ្លាស់ប្ដូរដូច្នេះសង្ខារនឹងកើតរលត់ពិតប្រកបមែនមិនមែនជាតួខ្លួនយើងពិតទេអាហ្នឹងចូលវិបស្សនាព្រោះពិចារណាមុននឹងដែលនិយាយបញ្យល់រឿង ពិចារណារូបជាអនិច្ចំទុក្ខអនត្តាដូចបាបចារណាជាតួបរមត្តធម៌បើយើងកំណត់ជាបាកដភាពអញ្ចឹងផាសនុកជាងហើយដល់យើងស្ងប់ទៅអាចយល់ខ្លួនឯងទៅវិញអាចយល់បើកាលណាចិត្តស្ងប់ទៅទៅណាយល់ខ្លួនឯងក្នុងចិត្តមកអានឹងបដិវេទធម៌បើមិនទាន់បានសម្រេចមគ្គផលរិយបកលឋានៈណាមួយទេក៏មានបញ្ញាគ្រាន់បើដែរអាចសុខក្នុងបច្ចុប្បន្នដោយចិត្តយើងមិនព្រួយគឺថាចិត្តយើងកំចាត់កង្វល់បានច្រើនណាស់កែរោគផ្លូវចិត្តផងព្រោះយើងគ្រាន់តែឈឺក្បាលវិលមុខរកថ្នាំប៉ុន្តែឈឺផ្លូវចិត្តអត់ព្រមរកថ្នាំផ្លូវចិត្តទៅធម្មាសុទ្ធអសុទ្ធគឺពធនឹងឯងឥឡូវកែកែផ្លូវចិត្តដែរកែរោគផ្លូវចិត្តដែរមកទាំងអស់គ្នាហ្នឹងគឺថាព្យាបាលរោគផ្លូវចិត្តដែរព្រោះចិត្តយើងក្តៅក្រហាយអន្ទះទន្ទាញព្រួយចិត្តដល់ព្រួយយូរទៅវាឲ្យឥទ្ធិពលទៅលើផ្លូវកាយកាយយើងសុខភាពល្អសោះដល់តែដេកមិនលក់វាព្រួយចិត្តដេកអត់លក់បាយអត់បានអានឹងវាស្គមដល់កាយដល់ស្គមដល់កាយអញ្ចឹងទៅវាកាត់អាយុយើងកាត់អាយុយើងអាព្រួយចិត្តអាយុខ្លីឆាប់ប្រយ័ត្នអានឹងធ្វើចិត្តឲ្យសប្បាយប៉ុន្តែមិនមែនសប្បាយក្នុងអកុសលទេធ្វើចិត្តរីករាយក្នុងជីវិតគឺថាជីវិតដើរឲ្យស្មើធម្មតាធ្វើចិត្តមិនឲ្យធម្មតាធ្វើមិនតាមធម្មតាកុំព្រួយធ្វើមិនរូបរាងកាយយើងយើងចង់រស់នៅយូរចង់ជាមិនឈឺមិនចង់ឈឺប៉ុន្តែវាឈឺមិននឹងធ្វើម៉េចទេទៅពេទ្យទៅបើជាព្យាបាលអញ្ចឹងទៅក៏ឲ្យតែភ័យផិតភ័យខ្លាំងបេះដូងញ័រព្រោះហើយតែសបាយខ្លាំងក៏ញ័រដែរត្រូវស្នោត1លានអត់ដែលបានលុយ1លានបងទៅស្នោត1លានញ័របេះដូងបណ្ដោយសន្លប់ក៏មានដែរអពេកអពេកវាកតាក់បេះដូងដល់ខុសក៏ដីកាំងបណ្ដោយអាហ្នឹងក៏ទុកក៏ទុកបានសុខក៏ទុកព្រោះប្រយ័ត្នអាហ្នឹងសបាយពេកក៏ទុកដែរព្រោះហួសកម្លាំងទៅសៀកមេតាធ្វើការលើកម្លាំងបើដេក៏ដេទៅប៉ុន្តែដេកុំឲ្យទៅភ្លឺពេកទុកពេលទួទៀនដំណេកផងតែហ្នឹងលើកម្លាំងតែលើកម្លាំងឈឺហើយចេះចង់ចង់លៀបរែងបាត់ធន់ទៅហើយព្រោះអញ្ចឹងបានន័យថាយើងធ្វើម៉េចឲ្យខ្លួនយើងដំណើរធម្មតាចិត្តយើងក៏ឲ្យដើរធម្មតាអានឹងបានសុខចាស់នឹងអប់រំចិត្តដែរវិធីអប់រំចិត្តតាមវិធីពុទ្ធសាសនាហើយយើងដោះស្រាយទៅមានវិបត្តិអីដោះស្រាយទៅបើថាដោះស្រាយមិនលះបង់កុំឲ្យគិតណាវិបត្តិគ្រួសារវិបត្តិអីយើងគិតគាត់កើតទុកលះចោលហ្មងបើថាគេមានប្តីគេមានប្រពន្ធទៀតគេមិនស្រឡាញ់យើងទៅបណ្ដោយទៅយើងទៅគិតអីគេទៀតកើតទុកកើតទុកវាឈឺខ្លួនយើងទេគេរួចខ្លួនអស់ហើយយើងក្តៅក្រហាយខ្លួនឯងទេបើគេហ៊ានលេងយើងយើងហ៊ានលេងគេទៅធ្វើដូចជាតិនេះអឺរ៉ុបគេធ្វើចឹងដែរយើងមនោសញ្ចេតនាខ្លាំងណាស់ព្រោះដល់ហូតដល់ព្រះលោកហាមកុំឲ្យកើតទុកខ្លួនឯងនេះអ្វីមួយដែលឥតប្រយោជន៍ត្រូវលះបង់រៀនលះបង់ព្រោះតែរៀនស្រឡាញ់គេពេកកាត់ចិត្តមិនបានអាហ្នឹងវិវល់ហើយព្រោះគេអត់មកធ្វើម៉េចកាត់ចិត្តឯងបានខ្លួនឯងកាត់ទុកខ្លួនឯងពេលថាបើគេលេងមកហើយអញកាត់ចិត្តបណ្ដោយកាត់មិត្តបាច់លុបអេតាស៊ីវិលក៏បានកាត់ហើយសាច់មុនអេតាស៊ីវិលលុបអញ្ចឹងហ៎ភាកច្រើននឹងវិបត្តិគ្រួសារដូច្នេះទៅរៀនហាត់ពីនឹងទៅមិនមែនតែដល់អង្គុយសមាធិបានកាត់ទេកាត់តាំងពីយើងមើលឃើញឮว่าវត្ថុជុំវិញខ្លួនយើងជាវត្ថុសិក្សាទាំងអស់អារម្មណ៍យើងឃើញនឹងជាវត្ថុសិក្សាពេញទាំងអស់ភ្នែកគឺឃើញរូបឮសំឡេងអីចឹងបើយើងចេះធ្វើចិត្តយើងឲ្យទៅជាធម្មតាអានឹងបានសុខប៉ុណ្ណឹងដល់ហាត់ណាមិនងាយទេចិត្តយើងដល់ហាត់ហាត់តិចម្ដងតិចម្ដងធ្វើភ្លាមមិនបានភ្លាមទេតើរៀនលះបើអញ្ចឹងអត់ទៅរួចទេអញ្ចឹងអាត្មាចប់ប៉ុណ្ណឹងណាចប់ប៉ុណ្ណឹងចុះបើចប់ប៉ុណ្ណឹងអាកាសបើទៅលឿនបើទៅលឿនទៅវិញអាហ្នឹង បើអ្នកមិនជឿពិបាកបន្តិចព្រោះជាអបណាចិត្តពិបាកជឿបន្តិចព្រោះមនុស្សធម្មតាមិនងាយធ្វើកើតអាហ្នឹងឲ្យលឿនបើយើងកប៉ាល់ហោះឲ្យហោះលឿនទេអត់តាក់ទងដីទេលើអាកាសហើយយើងដើរដីប្រប៉ះនេះប៉ះនោះយឺតណាស់មកហ្នឹងគាត់យកកសាសជាកសិនអាកាសកថាកសិនព្រោះអាកាសកសិនពេលលោកអានឲ្យពញានោះលោកអាកាសកសិនទៅនឹងលឿនដូចហោះអញ្ចឹងរិទ្ធអភិញ្ញាប៉ុន្តែអាត្មាមិននិយាយថាបងតែនេះមិនจะពិតពិតទេប៉ុន្តែគាត់និយាយតាមក្បួនថាតែយើងថាហោះនោះតែពិតមិនមែនហោះគឺចូលអាកាសកសិនហើយលឿនឧទាហរណ៍ដើរលើទឹកដើរលើទឹកជែកទឹកជែកដីនោះគេថានេះយកសន្មតទឹកជាដីក៏បតវ័យកសិនទៅឃើញទឹកចឹងហើយភាវនាអប់រំជាបតវ័យកសិនដើរដីបើគេឃើញក៏ដើរលើទឹកចឹងអាហ្នឹងក្នុងកពីវិជា8ប្រការហើយលោកនិយាយចឹងហើយដូចភ្នំចឹងគឺបុកភ្នំលេងហ្មងដើរទៅចន្លោះភ្នំចូលអាកាសកសិនដែរញែកភ្នំទៅជាអាកាសហើយដើរទៅគេមើលទៅដូចចូលភ្នំប៉ុន្តែតាមពិតភ្នំទៅជាអាកាសលោកក៏សន្មតផ្លូវប្រតិលោកចឹងប៉ុន្តែទៅដូចចូលភ្នំចឹងប៉ុន្តែលោកដែលធ្វើភ្នំទៅជាអាកាសនឹងក្នុងកពីនិយាយចឹងព្រោះប៉ុន្តែអាត្មាមើលទៅចូលអបណាចិត្តពិបាកធ្វើមនុស្សពុទ្ធជនអបណាចិត្តពិបាករសាណាគាត់បន្តិចដាច់ឈានហ្នឹងហើយខុសបន្តិចដាច់ព្រោះនឹងចូលអបណាចិត្តវាខ្ពស់ជាងកាមាវចចិត្តកាមាវចរកុសលជារូបាវចរកុសលខ្ពស់ជាងតិចទៀតព្រោះហ្នឹងខ្ពស់ហ្នឹងតាមនេះប្រហែលទំនងធ្វើបានប៉ុន្តែដល់មាននិស័យឲ្យព្យាយាមច្រើនណាស់ប៉ុន្តែសម័យនេះដូចមិនទាន់ឃើញប៉ុន្តែបើនិយាយតាមផ្លូវព្រះនិព្វានមិនដើរផ្លូវហ្នឹងទេពពុទ្ធលោកមានរិទ្ធដែរប៉ុន្តែមិនមែនរិទ្ធដើម្បីអួតប្រាប់គេដើម្បីស្អីទេគ្រាន់ដើម្បីវិធីសម្ដែងធម៌ទេសនាពីព្រោះមានសត្វខ្លះប្រកែខាងអីវាអត់ព្រមស្ដាប់ធម៌មានអ្នកដើម្បីដាក់មានអ្នកមនុស្សតាដូចជាប្រហុង8ប្រការហ្នឹងខ្លះប្រកែខាងនេះព្រះអង្គឲ្យមកកលៀនទៅថ្លែងសថ្លែងអីក៏មានដែរតែនេះដែលចាញ់ហ្នឹងដើម្បីឲ្យមនុស្សដាក់ខ្លួននៅល្ងងទេព្រះលោកចេះអាហ្នឹងដែរដល់ដាក់មានអ្នកថាពពុទ្ធគ្រាន់បើយើងអញសុកចិត្តស្ដាប់ធម៌បំណងចង់ឲ្យពូនស្ដាប់ធម៌ទេយករិទ្ធទល់នឹងរិទ្ធដើម្បីដាក់មានអ្នកមនុស្សទេបំណងអញ្ចឹងទេប៉ុន្តែបើពុទ្ធជនយើងមានរិទ្ធមិនល្អហ្មងទេមានរិទ្ធជួនកាលអួតចូលឡើងដាច់រិទ្ធបណ្ដោយដូចព្រមវិខុទេវទត្តមានរិទ្ធវិខុទេវទត្តហ្នឹងប៉ុន្តែបន្ទុះជាមួយព្រះធ្វើអីលែងកើតបណ្ដោយដាច់កើតការជាបាតវាជាបាតទាំងវាជានិវរណធម៌ខូចសមាធិម្ល៉េះហើយសមាធិអសមាធិជាជើងទ្រអបណាចិត្តជាទ្រឹងជើងទ្ររបស់អភិញ្ញាកាលណាអបណាចិត្តលាត់ដាច់ហើយអភិញ្ញាក៏ដាច់ជាមួយគ្នានឹងអាត្មាយល់ថាក្នុងពុទ្ធសាសនាមាននិយាយអញ្ចឹងដើរលើទឹកជ្រែកដីបានជ្រែកដីធ្វើដីឲ្យទៅជាអាកាសចូលក្រោមដីនៅអាត្មាឃើញថាអញ្ចឹងគឺថាអធិដ្ឋានរបស់ឲ្យទៅអញ្ចឹងកម្លាំងផ្លូវចិត្តហ្មងកម្លាំងផ្លូវចិត្តហ្មងហើយថាលោកលឿនហ្នឹងលឿនបែបចូលអាកាសកសិនអាកាសកសិនលឿនហ្មងដូចហោះអញ្ចឹងធ្លោទៅគេមើលឃើញទេធ្លោទៅបាត់ហ្មងព្រោះទាំងរូបមិនអញ្ចឹងមិនទៅរូបទៅទៅអសាលកាយស្រាយចិត្តទៅហ្មងអាហ្នឹងមាននិយាយអញ្ចឹងប៉ុន្តែយើងមិនទាន់ឃើញភ្នែកថាធ្វើបែបម៉េចទេប៉ុន្តែក្នុងកពីនិយាយអញ្ចឹងអភិញ្ញាអញ្ចឹងក៏លឿនយ៉ាងហ្មងចង់ទៅណាភ្លាតទៅបាត់ចូលអាកាសសិនហើយចង់ដើរលើទឹកធ្វើទឹកឲ្យទៅជាដីបើលោកដើរឲ្យគេឃើញគេឃើញថាលោកដើរក្នុងទឹកប៉ុន្តែលោកដើរលើដីទេលោកអធិដ្ឋានទឹកឲ្យទៅជាដីហើយបើថាលោកចង់ជ្រែកភ្នំភ្នំនឹងតាន់ភ្នំនឹងអត់ប្រហោងទេប៉ុន្តែដើរទៅភ្នំនឹងធ្វើម៉េចលោកចូលអាកាសកសិនឲ្យភ្នំមកលាយឲ្យភ្នំនឹងញែកឲ្យលោកដើរទៅជាអាកាសកសិនប៉ុន្តែភ្នំនៅដែរទោះយើងមើលទៅឃើញលោកចូលភ្នំរឿងចូលតាមណាចេញទៅនិយាយថាមកកលៀនដល់ចោ500ដេញវាយលោកចោចេញតាមសោតាមសោចេញបានលោកទៅខ្លួនលោកតូចលោកមានអភិញ្ញាលោក ធ្វើឥទ្ធិវិធិវិជាធ្វើខ្លួនលោកទូចូលតាមសោចេញផុតចោលតាមចាប់អត់បានចេញពីសោលោកអានេះទៅណាបាត់មកកលៀននេះប៉ុន្តែដល់លោកថានេះកម្មលោកមកដល់ហើយតិចទៅណាអត់រួចទេកម្មដែលសម្រាប់ម្ដាយពុកលោកលោកបដឲ្យចោលវាយឲ្យស្រួចកម្មផុតទៅអរហន្តហើយសម្រាប់ចុះហើយសុំព្រះបរិនិព្វានបដ ாய் ពោប៉ុណ្ណឹង។